ថ្ងៃនេះមាន iPhone X មួយដើមបញ្ហាវាគឺរលត់ហើយខ្ញុំមើលទៅសភាពបនទៅឃើញថាវាក្តារវាហ្នឹងវារៀងទុកត្រូវក្តៅខ្លាំងតោះមកខ្ញុំលើក CPU លើក CPU ហើយសម្អាតកាវសម្អាតអីស្អាតទៅហើយយើងចាប់ផ្ដើមបឺតសណនឹងចេញឲ្យវាស្មើជើងមុននឹងបដោះតោះមកយើងបដោះដាក់សណថ្មីតទៅពីយើងបដោះហើយយើងដាក់ស្រោចទៅផ្ស៊ីឲ្យវាចូលជើងល្អហើយឥឡូវយើងលើក hard disk វាមកអា IC ដែលវាផ្ទុកទំហំ G ហ្នឹងអាហ្នឹងហ្នឹងហើយហើយនេះយើងលើក logic chip របស់វាលើកសម្អាតកាវសម្អាតអីហើយបដោះឲ្យស្អាតមកហើយយើងដាក់ស្រល់វាបន្តិចទៅដើម្បីឲ្យវាស៊ីជើងគ្នាល្អហើយឥឡូវយើងចាប់ផ្ដើមតម្លាក់ hard disk ចូលតពីតម្លាក់ hard disk យើងតម្លាក់ CPU ហើយ IC អា logic chip នោះខ្ញុំតម្លាក់ហើយហើយប៉ុន្តែខ្ញុំអត់បានថតណាហ្នឹងហើយបន្ទាប់ពីយើងធ្វើឲ្យអស់ឥឡូវវាចេញមកដូចដើមវិញហើយបាទអរគុណ។